រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសាលិខិតរំលែកទុកគោរពជូនឯកឧត្តមខៀវកញ្ញរិទ្ធនិងលោកជំទាវទេពរង្សីខ្ញុំបាទសែមបូរ៉ានិងក្រុមគូសាព្រមទាំងបុគ្គលិកអង្គភាព TNM TV Online ទាំង25ខេត្តក្រុងមានក្តីសោកស្ដាយជាទីបំផុតដោយទទួលដំណឹងដ៏ក្រៀមក្រំអំពីមរណភាពរបស់មហាឧបាសិកាកុសលចត្តាពុទ្ធសាសនបឋមពេនយុទ្ធត្រូវជាម្ដាយក្មេករបស់ឯកឧត្តមនិងលោកជំទាវបានទទួលមរណភាពនៅវេលាម៉ោង 9:15 នាទីព្រឹកថ្ងៃអង្គារ12កើតខែស្រាប់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី9ខែសីហាឆ្នាំ2022ក្នុងជន្មាយុ92ឆ្នាំដោយជរាពាធក្នុងឱកាសប្រកបដោយសារមានទុក្ខដ៏ក្រៀមក្រំនេះយើងខ្ញុំទាំងអស់គ្នាសូមចូលរួមរំលែកនៅមរណទុក្ខជាមួយឯដំនិងក្រុមគ្រួសារទាំងមូលនៃសពដោយសេចក្តីសង្វេគជាទីបំផុតនិងសូមឧទ្ទិសបួងសួងសូមឲ្យវិញ្ញាណក្ខន្ធមហាឧបាសិកាកុសលចត្តាពុទ្ធសាសនូបត្ថម្ភពេនយុទ្ធបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយសូមឯដំទទួលនៅការរំលែកទុក្ខដ៏ក្រៀមក្រំបំផុតអំពីយើងខ្ញុំទាំងអស់គ្នាថ្ងៃពុទ្ធ13កើតខែស្រាប់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី10ខែសីហាឆ្នាំ2022អគ្គនាយក TNM TV Online សែមបូរ៉ាស្លាក់ត្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក